អូខេសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមករៀនអំពីការដាក់ទំព័ររបស់ page ឬក៏ page number យើងដាក់នៅក្នុង Microsoft Word ហើយទី2គឺយើងដាក់អឺទំព័រចាប់ពីសន្លឹកទី2ទៅដែល start ពីលេខ1ទី3គឺយើងដាក់បន្ទាត់footer អូខេចូលមកកាន់កន្លែងនេះខ្ញុំអឺយកអត្ថបទដោយស្វ័យប្រវត្តិខ្ញុំចុចពាក្យស្មើហើយខ្ញុំវាយពាក្យថា run ខ្ញុំបើកវងកញ្ចក់ឲ្យខ្ញុំយកវាប៉ុណ្ណេះហើយជាមួយនឹង12ដូចគ្នាខ្ញុំបិទវងកញ្ចក់វិញ enter អញ្ចឹងអត្ថបទរបស់ខ្ញុំគឺទទួលបានចំនួន4សន្លឹកណា4សន្លឹកឯការបស់យើងគឺ4សន្លឹកអញ្ចឹងបន្តមកទៀតគឺយើងចង់ដាក់ទំព័រទៅតាម page នីមួយៗអញ្ចឹងដើម្បីដាក់ទំព័របានបងប្អូនចូលមកកាន់ insert tab បន្តមកទៀតបងប្អូនជ្រើសយកពាក្យថា footer នេះក៏បានណាអូខេចង់សរសេរឈ្មោះចង់អីបងប្អូនអាចដាក់បានប៉ុន្តែនៅកន្លែងនេះគឺយើងនិយាយតែពីការដាក់ទំព័រទេការដាក់លេខទំព័រអញ្ចឹងបងប្អូនចុចកន្លែង page number ហើយជ្រើសរើសយក top ក៏បានខាងលើណាទំព័រនៅខាងលើទំព័រនៅខាងក្រោមហើយទំព័រនៅកន្លែង margin ឆ្វេងស្ដាំលើក្រោមណាអូខេកន្លែងនេះគឺខ្ញុំយក button of page មានន័យថា page នៅខាងក្រោមអញ្ចឹងខ្ញុំចុចវាមកអញ្ចឹងយើងទទួលបានហើយវារត់ឲ្យចាប់ពីទំព័រទី1រហូតទៅដល់ទំព័រទី4អូខេដល់កន្លែងនេះគឺជាការដាក់page ទំព័រប៉ុន្តែបើសិនជាបងប្អូនចង់ឲ្យទំព័រទី1នេះអត់មានpage មានចំនួនទំព័រទេហើយបងប្អូនអាចដាក់ពីទំព័រទី2ហ្នឹងចាប់ពីលេខ1ទៅបងប្អូនអាចដាក់បានណាបងប្អូនអាចដាក់បានអញ្ចឹងបងប្អូនចូលមកកាន់កន្លែងហ្នឹងវិញមកបងប្អូន delete វាសិនណាយើងចេញទៅវិញហើយបន្តមកទៀតបងប្អូនឈរនៅកន្លែងទំព័រទី1នេះណាទំព័រទី1នេះហើយបងប្អូនជ្រើសរើសយកពាក្យថា layout ហ្នឹងយើងចូលមកដើម្បីបន្ថែមกระดาษបន្តទៀតណាឬក៏ insert នៅ page ថ្មី section ថ្មីណាអញ្ចឹងបងប្អូនយកពាក្យថា next page នេះ next page នេះមកទៅយើងអាចដាក់ទំព័រចាប់ពីទំព័រទី2ហ្នឹង start ពីលេខ1ទៅវិញណាចុចកន្លែងហ្នឹងមកអូខេគឺយើងបានហើយបន្តមកទៀតបងប្អូនចូលមកកាន់ insert tab ហើយជ្រើសយក page number ដដែលយកពាក្យថាប៊ូតុងនៅខាងក្រោមនេះណាអូខេអញ្ចឹងវា start រហូតទៅដល់page ទី4ណា page ទី4តែនៅក្នុងនេះគឺយើងអត់ចង់ឲ្យ page ទី1នេះមានទំព័រទេចូលមកដល់ page ទី2គឺយើងឲ្យ page ទី2នេះ start ពីលេខ1ទៅវិញអូខេអញ្ចឹងបងប្អូនអាចចូលមកកាន់កន្លែងនេះ click ទៅនេះ2ដងឬក៏បងប្អូនចូលមកកាន់ insert ហើយជ្រើសរើស footer ដដែលណាបងប្អូន select លើវា select លើ page ទី2នេះបងប្អូននឹងឃើញ link នេះហើយណានេះ link to previous នេះណាអញ្ចឹងបងប្អូន click វាមក click វាអញ្ចឹងវាដក link ហើយវាដក link អញ្ចឹងបងប្អូនអាចdelete អានេះចោលណា delete page ទី1នឹងចោលអញ្ចឹងយើងឃើញ page ទី2វានៅជាប់ដដែលណាវានៅជាប់លេខជាប់អីដដែលចំណែកឯទំព័រទី1គឺវាអត់មានលេខទេអូខេអញ្ចឹងបន្ទាប់ទៀតបងប្អូនចង់ឲ្យ page ទី2នេះ start ពីលេខ1ទៅអញ្ចឹងបងប្អូន select លើវាមកហើយជ្រើសរើសមកកាន់ page number បន្តមកទៀតបងប្អូនយកពាក្យថា format page number ហើយបងប្អូន start ពីលេខប៉ុន្មានបងប្អូនដាក់ពីលេខប៉ុណ្ណឹងទៅខ្ញុំ start ពីលេខ1ខ្ញុំយកពាក្យថា OK នេះអញ្ចឹងទំព័រទី1របស់យើងគឺអត់មាន page ទេចំណែកឯទំព័រទី2គឺយើង start ចេញពីpage 1ណាពី number 1ទៅរហូតទៅដល់នេះអូខេលេខ3នេះអញ្ចឹងបន្ទាប់មកទៀតយើងចង់ដាក់បន្ទាត់វានៅខាង footer នេះណាអូខេអញ្ចឹងបងប្អូនចូលមកកាន់ home tab មកហើយបងប្អូនចូលមកកាន់កន្លែងនេះណាកន្លែងនេះឃើញអត់បងប្អូនអាចដាក់វានៅ top ណាវានៅខាងលើ page number បានណាប៉ុន្តែបងប្អូនបើសិនជាបងប្អូនចង់
លេងនៅ style បន្ទាត់ផ្សេងៗបងប្អូនចូលមកកាន់ពាក្យថា border and shading ហើយបងប្អូនចូលមកកាន់កន្លែងបន្ទាត់នេះហើយអាចជ្រើសរើសទំហំបន្ទាត់បានហើយ style បន្ទាត់បងប្អូនអាចជ្រើសយកកន្លែងនេះណា style មាន2ជាន់មាន2ជាន់អាធំហើយនិងអាតូចយកថាខ្ញុំចង់បានមួយនេះហើយខ្ញុំយកវា3ប៉ុន្តែនៅកន្លែងនេះគឺវាហ៊ុំពណ៌ឲ្យយើងតែខ្ញុំដោះវាចេញខ្ញុំคลิกលើវា1 1 1 1 អូខេអញ្ចឹងយើងបានយើងទុកតាខាងលើទេយើងទុកតា top ខាងលើអញ្ចឹងយើងចុចពាក្យថាអូខេឬក៏បងប្អូនចង់ផ្លាស់ប្ដូរពណ៌ទំព័របងប្អូនអាចផ្លាស់ប្ដូរបានអូខេកន្លែងនេះខ្ញុំយកពណ៌នេះមកណាអូខេខ្ញុំយកពណ៌នេះខ្ញុំចុចលើវាឲ្យវាចេញពណ៌នេះពាក្យថាអូខេអញ្ចឹងវាចេញទំព័រឲ្យយើងហើយវាចេញបន្ទាត់ឲ្យយើងហើយអូខេអញ្ចឹងប៉ុណ្ណឹងហើយបងប្អូនចង់ដាក់ទំព័រហ្នឹងឲ្យជាភាសាខ្មែរវិញណាឲ្យលេខ1ហ្នឹងទៅជាលេខ1ខ្មែរវិញអញ្ចឹងខ្ញុំមាន font មួយដែល support អញ្ចឹងបងប្អូនគ្រាន់តែ select លើវាមកហើយជ្រើសរើសកន្លែង font style ហើយបងប្អូនយកពាក្យថាខ្មែរ OS បាត់ដំបង KH Auto អញ្ចឹងបងប្អូន select លើវាមកគឺវាចេញលេខខ្មែរយើងហើយណាវាចេញលេខខ្មែរយើង auto ហើយនេះអញ្ចឹងវារត់ទៅរហូតណាអូខេចឹងវីដេអូនេះគឺមានតាប៉ុណ្្នឹងទេបើសិនជាបងប្អូនមានចង្អល់ឬក៏មានសំណួរអីអាច comment នៅខាងក្រោមវីដេអូនេះបានអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀត